បាទចំណែកឯសាលារៀនសុវណ្ណភូមិកាលពីម្សិលមិញបាននឹងរៀបចំកម្មវិធីប្រកួតប្រជែងបាទនិយាយជាសាធារណៈសម្រាប់សិស្សបាទមធ្យមសិក្សាឆ្នាំ2026-2027ហ្នឹងដោយនេះគឺជាការរៀបចំសម្រាប់កម្មវិធីប្រកួតនិយាយជាសាធារណៈដើម្បីឲ្យសិស្សានុសិស្សគឺមានទំនុកចិត្តនៅក្នុងការនិយាយជាពិសេសទីទៀតនោះគឺមានភាពក្លាហាននៅក្នុងការបញ្ចេញគំនិតទៅកាន់សាធារណជន បាទតាមលោកម៉ៅសុផាតប្រធានការិយាល័យសិក្សាធិការចំណេះទូទៅខ្មែរនៃសាលារៀនសុវណ្ណភូមិបានដឹងថាកម្មវិធីប្រកួតប្រជែងនេះមានការចូលរួមពីសិស្សានុសិស្សនៃសាលារៀនសុវណ្ណភូមិចំនួន 26 ទីតាំងនៅតាមបណ្ដារាជធានីខេត្តដែលជាសិស្សកំពុងរៀននៅមជ្ឈមសិក្សាថ្នាក់ទី7ដល់ថ្នាក់ទី12 ក្នុងនោះបេក្ខជនចូលរួមប្រកួតប្រជែងមានចំនួនសរុប42រូបដោយឡែកសាលារៀនសុវណ្ណភូមិបានដាក់បញ្ចូលបំណិននិយាយនេះក្នុងកម្មវិធីសិក្សាបន្ថែមដែលជាផ្នែកមួយនៃជំនាញទន់ក្រៅអំពីការសិក្សាតាមកម្មវិធីសិក្សាគោលហើយក៏ជាការឆ្លើយតបទៅនឹងទិសដៅរបស់ក្រសួងអប់រំយុវជនកីឡា សាលារៀនសុវណ្ណភូមិបាននឹងកំពុងបន្តការសិក្សាពីចម្ងាយជាប្រចាំទោះបីជាមានការរីករាលដាលនៃជំងឺ COVID 19 ក៏ដោយនេះជាចំណុចពិសេសដែលសាលារៀនសុវណ្ណភូមិមានដោយមានឋានៈដឹកនាំគណៈគ្រប់គ្រងសាលាលោកគ្រូអ្នកគ្រូមានការយកចិត្តដាក់ខ្ពស់និងមានទេពកោសល្យក្នុងការបង្រៀនព្រមទាំងមានការចូលរួមលើកទឹកចិត្តបង្ហាត់បង្ហាញពីសំណាក់អ្នកអាណាព្យាបាលដោយផ្ទាល់ ដែលផ្ដល់ឱកាសដល់ប្អូនប្អូនសិស្សានុសិស្សបានបន្តការសិក្សានិងចូលរួមសកម្មភាពប្រកួតប្រជែងនានាដែលសាលាបានរៀបចំឡើងនៅក្នុងអន្តរការនៃការរៀនពីចម្ងាយនេះសាលារៀនសុវណ្ណភូមិបានយកចិត្តទុកដាក់ខ្ពស់ទៅលើពង្រឹងទៅលើសកម្មភាពរៀននិងរៀនពីចម្ងាយឬតាមរយៈអនឡាញឲ្យដោយរៀននៅក្នុងថ្នាក់រៀនផងដែរមានការវិភាគអនុវត្តច្បាស់លាស់ តាមដានវត្តមានសិស្សជាប្រចាំនិងផ្តល់ព័ត៌មានជូនអ្នកអាណាព្យាបាលសិស្សភ្លាមៗក្រោយពេលចូលរៀនដល់ប្រាំនាទីមានប្រព័ន្ធវាយតម្លៃទៅលើការសិក្សាច្បាស់លាស់តាមរយៈការប្រឡងប្រចាំខែនិងប្រចាំឆមាសជាដើមមាន App សុវណ្ណភូមិជាជំនួយដល់សកម្មភាពរៀននិងបង្រៀនរបស់លោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សជាពិសេសងាយស្រួលដល់អ្នកអាណាព្យាបាលក្នុងការតាមដានវត្តមាននិងលទ្ធផលសិក្សារបស់កូនៗ ក្នុងនោះផងដែរសាលារៀនសុវណ្ណភូមិមានការយកចិត្តទុកដាក់ខ្ពស់ចំពោះសិស្សានុសិស្សនិងអ្នកអាណាព្យាបាលសិស្សដែលពុំមានសមត្ថភាពអាចប្រើប្រាស់ឧបករណ៍អេឡិចត្រូនិកនិងកម្មវិធីដែលសាលាបានកំណត់សាលាមានក្រុមអ្នកបច្ចេកទេសក្នុងការចុះជួយតម្រង់ទិសនិងបណ្ដុះបណ្ដាលបន្ថែមផងដែរ ជាចុងក្រោយក្នុងនាមសាលារៀនសុវណ្ណភូមិលោកម៉ៅសុផាតបានជំរុញឲ្យអាណាព្យាបាលគ្រប់រូបត្រូវបញ្ជូនកូនមករៀននៅពេលដែលពួកគាត់គ្រប់អាយុត្រូវចូលរៀននិងចំពោះបងប្អូនសិស្សានុសិស្សដែលបានចូលរៀនហើយត្រូវតែរៀននៅក្នុងអន្តរការ COVID-19 នេះសូមអាណាព្យាបាលទាំងអស់ត្រូវជំរុញនិងលើកទឹកចិត្តបុត្រធីតារបស់ខ្លួននិងរកវិធីគ្រប់យ៉ាងឲ្យបន្តការសិក្សាឡើងវិញព្រោះថាការឈប់រៀនរយៈពេលយូរធ្វើឲ្យក្មេងបាត់បង់ចំណង់នៅក្នុងការសិក្សាជាពិសេសធ្វើឲ្យបុត្រធីតារបស់លោកអ្នកបាត់បង់នូវចំណេះដឹងទាំងឡាយដែលគាត់បានរៀនពីមុនមក សូមបញ្ជាក់ផងដែរថាអាហារូបករណ៍ដែលផ្ដល់ជូនសម្រាប់បេក្ខជនជ័យលាភីមានចំនួន10រូបសម្រាប់2កម្រិតភូមិសិក្សាបឋមភូមិនិងទុតិយភូមិពីលេខ1ដល់លេខ5ចំណាត់ថ្នាក់លេខ1គឺទទួលបាននៅអាហារូបករណ៍ 100% មេដាយមាសនិងសម្ភារៈសិក្សាចំណាត់ថ្នាក់លេខ2ទទួលបានអាហារូបករណ៍ 90% មេដាយប្រាក់និងសម្ភារៈសិក្សាចំណាត់ថ្នាក់លេខ3ទទួលបានអាហារូបករណ៍ 80% មេដាយសំរឹទ្ធនិងសម្ភារៈសិក្សាចំណាត់ថ្នាក់លេខ4ទទួលបានអាហារូ
5ទទួលបានអាហារូបករណ៍ 60% និងសម្ភារៈសិក្សាការផ្តល់អាហារូបករណ៍ជូននេះគឺសម្រាប់មួយឆ្នាំសិក្សាពេញឆ្នាំ 2021-2022